រក្សាសិលហ្នឹងណាតើយើងត្រូវដឹងថាសិលនៅតាណាថ្ងៃហ្នឹងខ្ញុំរក្សាសិលដែរនិយាយទេដែរទេអ្នកផងទាំងពួងគេច្រើននិយាយថាការរក្សាសិលគេច្រើននិយាយថាការរក្សាសិក្ខាបទទេអញ្ចឹងទេឥឡូវហ្នឹងលោកគ្រូបន្ថែមមួយម៉ាត់ទៀតការរក្សាសិលដែលហៅថារក្សាសិក្ខាបទនោះគឺមានអត្ថារក្សាចិត្តត្រូវចាំហ្នឹងណែរក្សាសិក្ខាបទនោះគឺមានសេចក្តីសម្ដៅព្រះលោកសម្ដៅរក្សាសិក្ខាបទគឺរក្សាចិត្តនឹងស្ដាប់ឲ្យទាន់នេះព្រះអង្គជុំវិញខ្ញុំកណានេះនឹងសូមយល់នឹងប្រគេនថ្ងៃនេះឲ្យច្បាស់លាស់អំពីសិលយើងច្រើននិយាយខ្ញុំរក្សាគេសួររក្សាសិលរក្សាយ៉ាងម៉េចរក្សាសិក្ខាបទ5រក្សាសិក្ខាបទ8រក្សាសិក្ខាបទ227ឆ្លើយហ្នឹងត្រូវយល់ថាម៉េចត្រូវយកសេចក្តីថារក្សាសិក្ខាបទគឺរក្សាចិត្តកុំភ្លេចរក្សាចិត្តនេះនឹងរក្សាចិត្តណាព្រួយសិក្ខាបទគឺសំដៅយកស្អីចេតនាវិរតិចេតនានេះសិក្ខាបទសំដៅយកចេតនាវិរតិចេតនាណាមិននៅត្រង់អានពោសូត្រធម៌សូត្រអានហ្នឹងទេវិរតិចេតនាជាតួសិក្ខាបទអាចាំមើលសូមប្រែបល័យជូនប្រគេនបាណាតិបាតាវេរមណីសិក្ខាបទាំងសមាទិយមិត្រង់ណាដែលហៅថាសិក្ខាបទត្រង់ណាដែលហៅថាពាក្យសុំសមាទិយមិបល័យគេប្រែចេះអហង្រីខ្ញុំប្រករណាសមាទិយមិសូមសមាទានសិក្ខាបទាំងនៅសិក្ខាបទបាណាតិបាតាវេរមណីគឺទេកុំលេងណាបាណាតិបាតាវេរមណីសិក្ខាបទាំងហ្នឹងណាសិក្ខាបទាំងនៅសិក្ខាបទបាណាតិបាតាវេរមណីគឺចេតនាដើមណាចឹងគឺចេតនាជាហេតុវាចាធ្វើសត្វមានជីវិតឲ្យធ្លាក់ចុះកន្លងគឺសម្លាប់សត្វនេះសិក្ខាបទគឺចេតនាយល់ទេអែមិនទៅវិញទៅខ្ញុំក៏អត់បានគិតអាហ្នឹងទេអញ្ចឹងត្រូវយល់ថាចេតនានៅណាចេតនាហ្នឹងចិត្តគំនិតចិត្តយើងក្នុងក្នុងខ្លួនក្នុងវិញ្ញាណយើងរក្សាសិលគឺរក្សាចេតនាហ្នឹងឯងរក្សាចិត្តគៀបចិត្តធ្វើចិត្តឲ្យបរិសុទ្ធនឹងស្រាប់តន់ដូច្នេះអ្នករក្សាសិលបើមិនមានសមាធិទេមិនងាយបរិសុទ្ធតតែសោះឡើយនេះព្រោះគ្មានស្អីគៀបផងដូចជាអ្នកត្រូវការស្អាតហើយខ្វះប្រដាប់ងូតទឹកជំរះកាយនិងគ្រឿងក្រអូបហើយនឹងប្រដាប់ជាពាក់អត់មានចង់ធ្វើឲ្យស្អាតតែទៅងូតធក់អញ្ចឹងហ៎ធ្វើម៉េចមិនស្អាតចង់រក្សាសិលឲ្យស្អាតមិនស្វែងរកការគៀបចិត្តទេទៅស្វែងរកអារម្មណ៍ផ្សេងផ្សេងដែលធ្វើឲ្យចិត្តរាយមាយបន្ថែមទៅទៀតអញ្ចឹងបានជាថ្ងៃសិលហ្នឹងលោកប្រាប់3ម៉ាត់លោកថាធម្មសវនកាលៈណាសមណធម្មសវនកាលេណាយកកាលេវសតមីផតក្នុងកាលកាលអីស្ដាប់ធម៌ថ្ងៃសិលត្រូវស្ដាប់ធម៌ធម្មសាកឆាកាលេថ្ងៃសិលត្រូវពិភាក្សាធម៌សាកឆាហ្នឹងឲ្យពិភាក្សានោះអសមថភាវនាកាលេណាថ្ងៃសិលត្រូវចម្រើនកម្មដ្ឋាននេះស្ដាប់ធម៌ហើយទៀតពិភាក្សាធម៌ស្អីទៀតចម្រើនកម្មដ្ឋាន3ហ្នឹងណា យើងមិនមែនអាចស្ដាប់ធម៌បានរហូតជាប្រកដីទេគ្មានលោកណាទេសរហូតមកយប់មួយថ្ងៃទេមិនអញ្ចឹងយ៉ាងច្រើនកន្លះម៉ោងហើយលោកយាយលោកយាយ10ធម៌ថ្ងៃយ៉ាងច្រើនកន្លះម៉ោងតាមវត្តសួរបានកន្លះម៉ោងទេអត់តាមរោងប៉ុនកន្លះម៉ោងចង់ស្ទើផងមួយម៉ោងហ្នឹងបថុយប្រឋានម្ដងម្ដងជួប10ធម៌ហ្នឹងបានប្រមាណទៅកន្លះម៉ោង24ម៉ោងអើចុះពិភាក្សាធម៌ហ្នឹងប្រមាណទៅតែនិយាយវល់ងាយវល់យប់គ្មានទេអត់ដូច្នេះអញ្ចឹងបើផុតពីការពិភាក្សាធម៌និងផុតការស្ដាប់ធម៌តើអ្នករក្សាសិលត្រូវធ្វើអ្វីអ្នកត្រូវសួរអញ្ចឹងអ្នកខ្លះអត់ចូលចិត្តសមាធិអត់ចូលចិត្តអត់ទាន់ដឹងអត់សមាធិនឹងអត់សិលអត់ចូលចិត្តមិននឹងជារក្សាសិលដោយវិធីណាទេអត់ចូលចិត្តសមាធិនឹងគាត់ដែរដោយមនុស្សចង់ហួរអត់ស៊ីបាយហ្នឹងដោយមនុស្សចង់ស្អាតងូតទឹកគាត់ណាព្រោះរូបមន្តដែលនាំឲ្យចិត្តបរិសុទ្ធគឺត្រូវពឹងផ្អែកកម្មដ្ឋាននឹងរូបមន្តអញ្ចឹងផុតពីស្ដាប់ធម៌ហ្នឹងទៅផុតអំពីវិភាសាធម៌ហ្នឹងទៅតើអ្នកមានសិលហ្នឹងអ្នករក្សាសិលត្រូវធ្វើអីដេរឆានកថាឯងនិយាយដើមគ្នាឯងទាស់គ្នាឯងប្រកាន់គ្នាឯងលើកខ្វះគ្នាមិនបានដូច្នេះបើសិនជាអត់មានកម្មដ្ឋានទេនឹងគឺចិត្តអតីតទាំងបាមានវាត្រូវមកសើរឿទាំងអស់ខឹងអន់ចិត្តមួម៉ៅក្តៅក្រហាយនិយាយដើមគ្នានឹងហោហែតប៉ែលោតនឹងយកតនមណានអញ្ចឹងសិលនឹងដាច់រាយតែអត់ដឹងខ្លួនថាសិលដាច់សង្កល់សសិលមានតែអត់ដឹងខ្លួនថាសិលដាច់ទេអ្នកនេះមកអំពីមិនស្គាល់សិលអត់ស្គាល់សិលមិនស្គាល់សិលទេបើស្គាល់សិលអត់ហ៊ានស្អប់សមាធិទេអត់ហ៊ានស្អប់កម្មដ្ឋានទេនៅនឹងអត់ស្គាល់សិលអត់ស្គាល់ពាក្យថាសីលង្រកតិរក្សាសិលដោយវិធីណាទេចាអត់ស្គាល់សិលទេនឹងច្បាស់ជាយកមាសធ្វើជាដែកយកដែកធ្វើជាមាសហើយយកលង្ហិនធ្វើជាពេជ្រហើយអត់ស្គាល់ពេជ្រផងជួបពេជ្រកវត្តចោលជួបលង្ហិនហឺថាពេជ្រយ៉ាងណាមិញព្រះសម្ដែងកោកាកោកាប្រាប់យើងរាល់គ្នាអំពីការស្ដាប់ធម៌ទេសនាអំពីធម្មសាកឆាធម៌ដើម្បីសិលបរិសុទ្ធហើយអំពីកម្មដ្ឋានសមថកម្មដ្ឋាននិងវិបស្សនាកម្មដ្ឋាន3ព្រះសម្ដែងតែបើសិនជាយើងអត់ចូលចិត្តណាមួយទេប្រកាន់តែណាមួយហើយមុខជាឆ្លមុខក៏ស៊ីបាយអត់បង្អែមហើយមុខក៏ហូបបបរអត់មានត្រីអាំងហើយអត់មានមហូបហើយអត់ឆ្ងាញ់មុខជាកម្មសិលអត់បរិសុទ្ធហើយអញ្ចឹងផុតអំពីសាកឆាផុតអំពីពិភាក្សាធម៌ស្ដាប់ធម៌ត្រូវបង្វែរចិត្តចូលមកក្នុងកម្មដ្ឋានជាប្រកដីទើបបរិសុទ្ធបានព្រោះសិលរលត់កើតតាមខណៈចិត្តណាសិលរលត់កើតតាមខណៈចិត្តមិនមែនសិលទៅដល់បោះទីតាំងបានទេបើសិនជាយើងគៀបចិត្តបាន1ម៉ោងសិលស្អាត1ម៉ោងគៀបចិត្ត2ម៉ោងសិលស្អាត2ម៉ោងគៀបចិត្ត5ម៉ោងសិលស្អាត5ម៉ោងគៀបចិត្ត12ម៉ោងសិលស្អាត12ម៉ោងគៀបចិត្ត24ម៉ោងស្អាតសិលស្អាត24ម៉ោងគៀបចិត្ត1ខែសិលស្អាត1ខែគៀបចិត្ត3ខែស្អាត3ខែគៀបចិត្តមួយជីវ៉ាបានសេចក្តីបរិសុទ្ធរហូតអស់មួយជីវិតស្ដាប់តាន់ស្ដាប់តាន់អញ្ចឹងយល់ទេហើយយាយទាំងអស់គ្នានឹងឲ្យយល់ណាណាតោះតែយើងគៀបចិត្តអញ្ចឹងហើយចោះគៀបចិត្តមិនទៅមិនស៊ីបាយមិនដើរមិនដេកមិនឈរទេសមាធិមិនមែនមានតែអង្គុយមួយទេកម្មដ្ឋានមិនមែនមានត្រឹមតែការអង្គុយមួយទេគឺកម្មដ្ឋានមានក្នុងអរិយាបថទាំង4បាលីលោកពោលថាវិហរន្តិនេះបាលីមានពីរបទណានិស័យតតេបលង្កੰអពុចិត្តស្វានិងវិហរន្តិមានពីរហ្នឹងឲ្យចាំពីរហ្នឹងហើយមានអត្ថថាម៉េចនិស័យតតេបលង្កੰអភុចិត្តស្វា ព្រះលោកថាត្រូវអង្គុយពេនភ្នែនឃើញទេនេះបង្គាប់ឲ្យយើងអង្គុយអញ្ចឹងពុពេនភ្នែនជើងស្ដាំត្រួតលើជើងឆ្វេងឲ្យជុំកាយយ៉ាងបនិធិយៈដកកាយត្រង់ในឆ្អឹងខ្នងយើងឲ្យត្រង់កុំឲ្យអោននេះឲ្យត្រង់នេះឲ្យជុំកាយយ៉ាងបនិធិយៈបរិមុខខាងសតង្កបតបេថ្វាត្រូវមានស្មារតីអោនចុះទៅរកកម្មដ្ឋាននេះអង្គុយបានចឹងហើយមានស្មារតីអោនចុះទៅរកខ្យល់ដង្ហើមចេញចូលសោសតោវិអសតិសតោបាសសតិមានស្មារតីរលឹកដង្ហើមចេញនិងដង្ហើមចូលនេះពុទ្ធិកានេះជាឧបាយសម្រាប់យោគីដែលទើបតែដកខ្លួនចេញចាអំពីទីស្ងាត់កាយស្ងាត់មកដបងដៃមកដបងចេញពីផ្ទះមកចេញពីផ្ទះមកមកដល់កោសក់លៀកសពាក់សបួសធ្វើបាបឲ្យចិត្តធៀមអង្គឆ្អល់ទៅហ្នឹងឆ្អល់មកឲ្យអង្គុយចឹងថាម៉េចបានจะឲ្យអង្គុយចឹងលោកឃើញអានិសង្សពេលណាដែលយើងអង្គុយពេនភ្នែនអញ្ចឹងឈ្មោះថាអស់អីអាលិណៈខ្ជិលថៃអ្នកមិត្តភៈល្ងុយដេកស្វាងនឹងនិយាយចំណាំមើលសាកលបងអត់ទៅអង្គុយថងអញ្ចឹងស្វាងល្ងុយដេកអស់ខ្ជិលបាត់ល្ងុយដេកបាត់ខ្ជិលនឹងថតនឹងចឹងហើយបើមិនជឿមិនអង្គុយយ៉ាងមើលសាកលាកសពាក់សហើយទាញខ្នើយផ្អៀងមើលមិនទៅដល់ផ្អៀងទៅមិនទៅបើមសពកង់ឡើងគឺខកគឺខកគឺខកលក់ព្រួយព្រោះអត់បានទេអារឿងដេកនឹងដេកត្រាំយូរណាស់តែបានផ្អៀងទៅគឺស្រួលហ្មងស្រួលហ៎ទៅដាក់ទៅស្រួលហើយស្រួលតែថងដេកនឹងលក់ហ្មងអញ្ចឹងដំណេកនេះអត់បានទេធ្វើធေါ်បង្រៀនចិត្តអត់បានទេបើសិនជាយើងឈរថឹងឈរទប់កាយអត់ទៅរួចទេដើរប្រឹងដើរអស់ប្រើសេចក្តីព្យាយាមនាំរាយមានចិត្តអង្គុយជាហាត់ចោងអត់ស្រួលបានអង្គុយពេទ្យឃើញទេហ្នឹងអ្នកចេញចាក់ផ្ទះបលាំងហ្នឹងព្រះបញ្ជាឲ្យឧបាយនាំឲ្យត្រាស់ដឹងធម៌ឆាប់មួយទៀតវិហរន្តិឃើញទេវិហរន្តិកាលណាវាឃើញបល័យពោលថាវិហរន្តិព្រះលោកចង់សំដៅថានៅក្នុងអេរិយាបថ4នៅដោយអេរិយាបថ4ដេកដើរឈរអង្គុយអញ្ចឹងផុតពីអង្គុយទៅចង្ក្រមដេកដើរឈរអង្គុយធម្មតាប្រធានបទអង្គុយសមាធិដេកដើរឈរអង្គុយជាអនុបទបទទី2ដេកដើរឈរអង្គុយអញ្ចឹងមិនមែនសុទ្ធអង្គុយដើរដេកឈរអង្គុយតែចិត្តនៅក្នុងកម្មដ្ឋានអារម្មណ៍មួយឆ្លាញ់អញ្ចឹងថ្ងៃរសាសិលរបស់លោកយាយលោកតាបរិសុទ្ធលោកប្រាប់ប៉ុណ្ណឹងដែរលោកថាដល់ពេលដេកយ៉ាងម៉េចដំណេកមួយចម្រើនដោយកាមដំណេកមួយចម្រើនដោយធម៌ដំណេកផ្អៀងស្ដាំនេះដេកផ្អៀងស្ដាំមើលព្រះជាម្ចាស់ណោះព្រះនិព្វានផ្អៀងស្ដាំជើងឆ្វេងត្រួតលើជើងស្ដាំប្រមូលចិត្តដាក់ក្នុងទ្រង់បណ្ដើខ្យល់ណាអត់មានរាគៈកាលបានទេដំណេកស្ងាដំណេកអ្នកងាប់ដំណេកផ្អៀងឆ្វេងរបស់បរោះអ្នកបរិភោគកាមដកធរអត់កើតទៅមួយអញ្ចឹងផ្អៀងស្ដាំនេះលោកមជាលោកប្រាប់អញ្ចឹងទៀតពុទ្ធសិតតែឧបាយទាំងអស់ដើម្បីត្រាស់ដឹងធម៌ឆាប់ដំណេកផ្អៀងស្ដាំចង្ក្រមណាដើរចង្ក្រមនិយាយចង្ក្រមចេះចង្ក្រមនៅថ្ងៃការចង្ក្រមហ្នឹងណាមិនមែនចង្ក្រមដើម្បីបង្អួតគេបង្អួតឯងទេបើសិនជាមានចិត្តបែបនេះសូមរលត់សូមប្រលត់ចោល លក្ខណៈសម្បត្តិពីរសំខាន់បំផុតការចង្ក្រមគឺត្រូវសម្រួលអេរិយាបថឲ្យធាតុ4រត់ស្មើកុំឲ្យអាពាតដើម្បីស្រួលដល់ចិត្តសម័យព្រះមានចង្ក្រមមានរហ័តដែរណាអញ្ចឹងយើងបោះទីចង្ក្រមកុំឲ្យចិត្តពេកតែកុំឲ្យឆ្ងាយពេកកាលណាឆ្ងាយពេកចិត្តនឹងព្យាយាមប្រឹងប្រែងដើម្បីដល់ចុងអត់ខំឃើញពេលណាចិត្តពេកវាទាសចិត្តចិត្តនឹងវាឆាប់បត់ពេកខុញអញ្ចឹងមកលមាក់លមមទៅតាមចរិតចង្ក្រមតាមកម្មដ្ឋានខ្លួនបើចិត្តយើងអធិដ្ឋានអញ្ចឹងអត់មានចិត្តណាមួយថាចង្ក្រមប្រអួតគេប្រអួតឯងទេអ្នកដែលពូលនិយាយថាចង្ក្រមដើម្បីប្រអួតគេប្រអួតឯងពូលត្រូវខ្លះតែគង់មិនត្រូវខ្លះអញ្ចឹងណាបើរណាចង្ក្រមដើម្បីប្រអួតគេប្រអួតឯងឲ្យគេឃើញខ្លួនឯងអ្នកសមាធិនោះអានឹងត្រូវតែបើគេចង្ក្រមដើម្បីត្រាស់ដឹងធម៌អ្នកពូលបែបនោះក៏ខុសដែរអញ្ចឹងយើងអ្នកចង្ក្រមត្រូវប្រើចិត្តដើម្បីត្រាស់ដឹងធម៌ដែលដើរឈរអង្គុយដូចគ្នានេះអញ្ចឹងវិហារន្តិគង់ក្នុងអរិយាបថកាលណាបើលោកពូលថាគង់ក្នុងអរិយាបថហើយគឺដេកដើរឈរអង្គុយហើយនិស័យតេបលាំងកੰពុចិត្តថ្វាត្រូវអង្គុយពេនភ្នែនអានឹងបង្កប់ឲ្យអង្គុយពេនភ្នែនហើយដល់វិហារន្តិគង់ក្នុងអរិយាបថគឺអរិយាបថ4ហើយយល់ទេចាដេកដើរឈរអង្គុយអញ្ចឹងមានពីរត្រូវរើសយកទាំងពីរមកប្រើកុំទាត់មួយមួយទាត់ធម៌ព្រះទេតែហ៊ានពូលថាសមាធិដល់ឃើញនៅវិហារន្តិក្នុងអរិយាបថ4មិនត្រូវប្រកាន់អរិយាបថណាមួយតាំងប្រយ័ត្នប្រើចិត្តនឹងហើយទៅទាត់និសេតេបាលកੰអភុចិត្តថ្វានឹងជាមួយឈ្មោះថាទាស់នឹងព្រះទាស់នឹងព្រះពុទ្ធលោកសម្ដែងទាំងពីរអញ្ចឹងត្រូវរើសទាំងពីរអង្គុយពេនភ្នែនផងហើយគង់ក្នុងអរិយាបថ4ផងត្រូវរើសយកមកប្រើព្រះទាំងពីរហ្នឹងដូចជាការនៃការរសាសិលស្ដាប់ធម៌ធម្មសាកថាធម៌ធ្វើសមថៈនិងបស្សនាត្រូវរើសយកទាំង3មកប្រើទាំងអស់កុំចោលណាមួយមិនជាទីគាប់ចិត្តទេតែចោលគឺខុសថាបើអ្នកមិនស្ដាប់ធម៌អ្នកចោលស្ដាប់ធម៌ក្នុងសម័យណាអ្នកមិនមានការចម្រើនផ្នែកខាងប្រាជ្ញាទេហើយមិនបាត់នៃការឆ្ងល់ទេអត់យល់បានយល់ធម៌ទេបើអ្នកលះបង់ការសាក់សួរធម៌អ្នកនឹងកប់អាក់ដែលនៅឆ្ងល់មិនចេះអស់មិនចេះហើយបើអ្នកលះបង់នៃការចម្រើនកម្មដ្ឋានឈ្មោះថាអ្នកមិនបានសេចក្តីស្ងប់ក្នុងចិត្តអ្នកគ្រាន់តែមានការដឹងធម៌និងយល់ធម៌តែចិត្តរបស់អ្នកអត់ស្ងប់យេអញ្ចឹងត្រូវយកមកទាំង3ប្រើទាំងដាប់ធម៌ទាំងចម្រើនធម៌ទាំងធម្មសាកឆាធម៌ហើយអរិយាបថចម្រើនធម៌ត្រូវប្រើនិសេតេបលាំងកੰអពុចិត្តថ្វាអង្គុយពេនភ្នែនជាប្រធានបទវិហរន្តិប្រើអរិយាបថ4ជាអនុបទពីរបទទី1បទទី2យល់ទេហ៎10តនេះសិល